អ្នកត្រូវចាំតែត្រូវចាំដល់រាប់ណាខ្ញុំនៅមានជីវិតតែអំពើបះបោណាមួយមិនត្រូវឲ្យកើតនៅកម្ពុជាដាច់ខាតអ្នកចាំមើលអ្នកចាំមើលពេលនេះប្រហែលជាចាប់ថ្ងៃមុនចាប់យកមួយយកមករឿងនឹងតដែររឿងនឹងតដែរថ្ងៃនេះចាប់ទីពីសៀមរាបមកប្រហែលជាកំពុងដឹកមកភ្នំពេញបងប្អូននឹងអាចបាត់អាគ្រូ23ដុល្លារ1991គ្រូកិច្ចព្រមព្រៀងទីក្រុងប៉ារីបើឯងនិយាយពីកិច្ចព្រមព្រៀងប៉ារីឯងនិយាយទៅឯងនិយាយស្អីរឿងនេះឯងនិយាយដល់វាពៀតឯងហោផ្លូវច្បាប់ណាហើយក្រសួងពាណិជ្ជកម្មត្រៀមរៀបចំបញ្ជូនឯកសារទាំងអស់ទៅឲ្យតុលាការទៅឲ្យតុលាការមិនអាចឲ្យណៃប្រភេទទេហើយកម្ពុជាសង្គមច្រកកោនជាមួយនឹងអង្គការក្រៅរដ្ឋាភិបាលដូចជាកន្លងទៅប្រទេសខ្មែរយើងនេះមានមនុស្សអាក្រក់ធ្វើសកម្មភាពក្បត់ប្រទេសក្បត់ផលប្រយោជន៍ជាតិឯងបន្តែទៅជ្រោកក្រៅផ្លាកអង្គការក្រៅរដ្ឋាភិបាលទៅជ្រោកក្រៅផ្លាកបរិយោបាយទៅជ្រោកក្រៅផ្លាកអ្នកសារព័ត៌មានដល់ពេលគេកាត់ទោសថាកាត់ទោសអ្នកសារព័ត៌មានដែលថាគេតែថាគេកាត់ទោសថាគេកាត់ទោសអង្គសង្គមស៊ីវិលឬផ្នែកបដិថាតឬគេកាត់ទោសអ្នកសារព័ត៌មានអ្នកអនុនយោបាយនៅស្រុកខ្មែរគ្មានអ្នកនយោបាយជាប់ទោសទេមានតែអ្នកនយោបាយប្រព្រឹត្តបទល្មើសហើយជាប់ទោសប្រមតតតែប៉ុណ្ណឹងគឺយើងអត់មានអ្នកទោសនយោបាយមានតែអ្នកនយោបាយជាប់ទោសប្រមតតែប៉ុណ្ណោះរឿងនេះវាអញ្ចឹងឥឡូវខ្ញុំសុំលើកជាឧទាហរណ៍មួយឲ្យច្បាស់មានអ្នកសារព័ត៌មានម្នាក់យកប្រពន្ធខ្លួនឯងហើយជន់បរទេសសែបកាមហើយខ្លួនឯងជាអ្នកថតតើនេះត្រូវកាត់ទោសឬមិនត្រូវកាត់ទោសនៃការប្រព្រឹត្តអំពើអនាចារបែបនេះជនបរទេសទាំងឡាយត្រូវគោរពច្បាប់កម្ពុជាកុំមើលពីសម្បកក្រៅហើយធ្វើការវិនិច្ឆ័យត្រូវដឹងអង្គហេតុនិងអង្គច្បាប់នៅកម្ពុជាហើយបាត់ច្បាស់ជាវិការភ័ន្តច្រឡំក្នុងសំណុំរឿងកន្លងទៅនេះគ្មានកន្លែងណាតាក់ទងនៅបរិស្ថានទេក្រៅពីអំពើក្បត់និងជេរប្រមាថព្រះមហាក្សត្រហើយដឹកនាំដោយជនបរទេសដឹកនាំដោយជនបរទេសមិនចាំបាននិយាយរឿងកាត់ដីឲ្យចុះហត្ថលេខាឲ្យគេប្រើប្រាស់ដីរបស់ខ្លួន4ខែ
ផុសតាមជាក់ស្រែងនៅត្រង់ថាកុកសមានទុកជាតិមួយខ្លួនឯងថាតំណាងកម្ពុជាមានទុកជាតិមួយអមដោយទុកជាតិអាមេរិកនៅកណ្ដាលគ្រប់គ្រាន់ដើម្បីនឹងវិនិច្ឆ័យថាអានេះមិនមែនចុះហត្ថលេខាឲ្យសិទ្ធទៅជនជាតិដើមភាគតិចទេសិទ្ធជនជាតិដើមភាគតិចកំពុងបាននឹងអនុវត្តនៅក្នុងដែនដីកម្ពុជាដោយមិនចាំបាច់ចុះហត្ថលេខានោះទេព្រោះវាបានចែងនៅក្នុងរដ្ឋធម្មនុញ្ញនិងបណ្ដាច្បាប់នានារួចស្រេចទៅហើយនឹងគោលនយោបាយរបស់រដ្ឋស្ដីពីសុខកដុមបដិយកម្មជាតិសាសន៍និងសាសនា